នរណាជាអ្នកបង្កើតខេត្តស្វាយរៀងខេត្តស្វាយរៀងត្រូវបានបង្កើតឡើងដោយពួកអាណានិគមបារាំងសេះក្នុងគោលបំណងចង់ឲ្យមានភាពងាយស្រួលក្នុងការគ្រប់គ្រងរដ្ឋបាលខេត្តនិងប្រមូលពន្ធអាករពីប្រជារាស្ត្រខ្មែរបើយោងតាមឯកសារប្រវត្តិសាស្ត្រមួយចំនួនដូចជា History of Cambodia ស្រាវជ្រាវដោយលោក Adam Malaglia ឯកសារមហាបរិយខ្មែរបានបញ្ជាក់ថាក្នុងរាជព្រះបាទជ័យវរ្ម័នទី7ទ្រង់បានរៀបចំភូមិស្រុកមួយចំនួនសម្រាប់ជាការគ្រប់គ្រងដឹកនាំលើវិស័យដឹកនាំរដ្ឋបាលប្រវត្តិខេត្តស្វាយរៀងបើតាមការស្រាវជ្រាវរបស់លោកប៊ុនសាទមន្ត្រីមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តស្វាយរៀងនឹងការបង្ហាញពីលោកតាមុកសឹមអាយុ76ឆ្នាំដែលជាអតីតអភិបាលខេត្តស្វាយរៀងឆ្នាំ1982ដល់1988ហើយឆ្នាំ2014លោកបានក្លាយជាគណៈកម្មការអាចារ្យវត្តព្រៃឆ្លាក់បានឲ្យដឹងថាបាទតាមប្រវត្តិសាស្ត្រនៅក្នុងសតវត្សទី13ក្នុងរាជព្រះបាទពញាយ៉ាតខេត្តមួយចំនួនត្រូវបានបង្កើតឡើងនៅក្នុងសតវត្សទី14ក៏ឃើញមានការរៀបចំបង្កើតខេត្តមួយចំនួនបន្ថែមទៀតដូចជាខេត្តរំដួលខេត្តស្វាយទៀបខេត្តរមាសហែកដែលបានផ្ដាច់ចេញពីខេត្តរោងដំរីព្រៃនគរខេត្តបាភ្នំនិងខេត្តត្បូងឃ្មុំខេត្តស្វាយទៀបនិងខេត្តរំដួលភាគខាងត្បូងលាតសន្ធឹងដល់ខេត្តទួតមុខនិងខេត្តគោកសណ្ដែកបច្ចុប្បន្នគឺខេត្តឡុងអានប្រទេសវៀតណាមខេត្តបង្កើតថ្មីទាំង3ត្រូវកំណត់បងពុនប្រមូលពុនដាក់ឃ្លាំងប្រជាទ្រព្យនៅខេត្តបាភ្នំបារាំងបានចាប់ផ្ដើមមកត្រួតត្រាធនអាណិគមនិងគ្រប់គ្រងប្រជាណាចក្រកម្ពុជាក្នុងរាជព្រះបាទនរោត្តមអំឡុងឆ្នាំ1863ដល់1884មានរេស៊ីដង់បារាំងប្រចាំនៅប៉ោះខេត្តរំដួលគ្រប់គ្រងខេត្តស្វាយទៀបនិងខេត្តរមាសហែកបារាំងបានយកខេត្តទាំង3ខាងលើនេះបង្កើតខេត្តតែមួយដើម្បីងាយស្រួលគ្រប់គ្រងហើយនៅឆ្នាំ1889បារាំងបានបង្កើតប៉ុស្តិ៍រដ្ឋបាលថ្មីសម្រាប់ជាជំនួយដល់ការប្រមូលពន្ធជូនរាជការបារាំងនៅឆ្នាំ1897ដោយមានជំនួយផ្នែករៀបចំរាជការពីអាណាព្យាបាលបារាំងព្រះមហាក្សត្រខ្មែរបានរៀបចំព្រះរាជប្រកាសដើម្បីរៀបចំរាជការខ្មែរនិងរៀបចំបែងចែករដ្ឋបាលដែនដីតាមបែបបារាំងដោយចែកជាភូមិឃុំចំណុះរាជការខណ្ឌស្រុកនិងខេត្តបន្ទាប់មកនៅអំឡុងឆ្នាំ1920ដល់1921អគ្គទេសាភិបាលបារាំងប្រចាំឥណ្ឌូចិនបានរៀបចំខេត្តខ្មែរមួយចំនួនឡើងវិញការរៀបចំនេះដោយពិនិត្យឃើញថាខេត្តមួយចំនួនត្រូវបានលុបចេញនិងបដូរឈ្មោះហើយរៀបចំបង្កើតខេត្តថ្មីមួយចំនួនឡើងពីប៉ុស្តិ៍រដ្ឋបាលទៅជាខេត្តហើយខេត្តចាស់មួយចំនួនត្រូវបដូរទៅជាខណ្ឌឬស្រុកវិញទៅតាមស្ថានភាពប្រជារាស្ត្រអំឡុងពេលដែលអាណាព្យាបាលបារាំងត្រួតត្រាលើរាជការខ្មែរសម័យនោះអគ្គទេសាភិបាលបារាំងប្រចាំភ្នំពេញបានរៀបចំឲ្យទេសាភិបាលបារាំងនៅតាមបណ្ដាប៉ុស្តិ៍នីមួយៗមានសិទ្ធិត្រួតត្រាទៅលើខេត្ត2ឬ3ទៅតាមស្ថានភាពជាក់ស្ដែងដោយឡែកប៉ុស្តិ៍រដ្ឋបាលស្វាយរៀងដែលបានបង្កើតឡើងនៅឆ្នាំ1889ជាទីតាំងខេត្តរំដួលខេត្តស្វាយទៀបនិងខេត្តរមាសហែកត្រូវឡើងមកបងពុនជួនរាជការបារាំងខ្មែរប៉ុស្តិ៍រដ្ឋបាលនេះមានទីតាំងនៅប្រជុំជនស្វាយរៀងស្ថិតនៅក្នុងខេត្តរំដួលបច្ចុប្បន្នគឺភូមិសាលាស្រុកចាស់សង្កាត់ព្រៃឆ្លាក់ក្រុងស្វាយរៀងដើមចមនៃការដាក់ឈ្មោះនិងការបង្កើតខេត្តស្វាយរៀងការដាក់ឈ្មោះនិងការបង្កើតខេត្តស្វាយរៀងនេះគឺត្រូវពឹងផ្អែកលើចំណុចចំនួន2គឺភូមិសាស្ត្រនិងប្រជាសាស្ត្រចំណុចសំខាន់សំខាន់ទាំងពីរខាងលើនេះហើយដែលតម្រូវឲ្យរាជការខ្មែរបារាំងសម័យនោះត្រូវរៀបចំខេត្តថ្មីដោយធ្វើសមាហរណកម្មបញ្ចូលខេត្តចំនួន3ទៀតមកជាចំណុះនិងបដូរឈ្មោះខេត្តទាំងនោះទៅជាខណ្ឌវិញជុំវិញបញ្ហានេះភូជួររដ្ឋបាលស្វាយរៀងបានរៀបចំរបាយការណ៍ពិស្ដារមួយចំនួនជូនអគ្គទេសាភិបាលបារាំងនិងត្រៀមថ្វាយព្រះមហាក្សត្រខ្មែរដើម្បីរៀបចំបង្កើតខេត្តថ្មីតាមរបាយការណ៍បានបញ្ជាក់ថាសរុបទាំង3ខេត្តគឺខេត្តរំដួលខេត្តស្វាយទៀបនិងខេត្តរមាសហែកមានប្រជារាស្ត្រប្រមាណជា500គ្រួសារនិងមានមនុស្សសរុបជាង50,000នាក់តែប៉ុណ្ណោះកំណើននឹងចំនួនប្រជារាស្ត្រដ៏តិចតួចនេះហើយដែលបានធ្វើឲ្យរដ្ឋការបារាំងខ្មែរសម័យនោះសម្រេចបញ្ចូលខេត្តទាំង3ខាងលើមកបង្កើតជាខេត្តតែមួយដើម្បីងាយស្រួលក្នុងការគ្រប់គ្រងជាការកសម្គាល់មុនពេលបង្កើតខេត្តថ្មីទេសាភិបាលបារាំងបានកោះហៅមេឃុំដែលហៅថាច្បាយស្រុកឬក៏ច្បាយខេត្តទាំង3មកប្រជុំរកឈ្មោះដាក់ប៉ុស្តិ៍គ្រប់គ្រងខេត្តទាំង3ទៅជាខេត្តតែមួយការប្រជុំធ្វើឡើងនៅក្រៅគោដែលមានមេឃុំមេស្រុកមកពីគ្រប់ឃុំនៃខេត្តទាំង3ជាអ្នកផ្ដល់យោបល់ទៅឲ្យបារាំងស្ដាប់អំឡុងពេលនោះក្នុងចំណោមមេឃុំទាំងអស់មានមេឃុំស្វាយជ្រុំដែលមានឈ្មោះថាព្រំបានលើកឡើងប្រាប់បារាំងថាក្នុងភូមិសាស្ត្រទាំង3ខេត្តគឺមានឈ្មោះផ្ដាំដោយពាក្យស្វាយដូចជាភូមិឃុំនិងឈ្មោះវត្តនិងឈ្មោះខេត្តផងដែរបន្ទាប់ពីលើកបែបនេះលោករេស៊ីដង់បារាំងរុកនោះ
ក៏បានឲ្យលោកមេឃុំរាប់ឈ្មោះភូមិឈ្មោះឃុំនិងឈ្មោះវត្តឃើញថាឈ្មោះភូមិមានពាក្យផ្ដាំដោយស្វាយមានចំនួន38ភូមិគឺភូមិស្វាយភូមិស្វាយតាផ្លភូមិស្វាយធំភូមិស្វាយកងោកភូមិស្វាយផ្អែមភូមិស្វាយប្រហូតភូមិស្វាយជ្រុំភូមិស្វាយអង្គភូមិស្វាយដូនអីភូមិស្វាយយាភូមិស្វាយចម្រើភូមិស្វាយកយភូមិស្វាយក្អែភូមិស្វាយជែកភូមិស្វាយរំពីភូមិស្វាយកណ្ដាភូមិស្វាយគុយភូមិស្វាយតាយានភូមិស្វាយអាណាតភូមិស្វាយតឿភូមិស្វាយប៉ោភូមិស្វាយរុងភូមិស្វាយរលំភូមិស្វាយជុំភូមិស្វាយតន្ទឹមភូមិស្វាយបតុមភូមិត្រពាំងស្វាយភូមិអរិយស្វាយភូមិបោះស្វាយនិងភូមិអង្គស្វាយចំពោះខេត្តរំដួលមានភូមិដែលមានពាក្យថាស្វាយចំនួន3ភូមិបច្ចុប្បន្នភូមិមួយនៅស្រុកស្វាយជ្រុំគឺភូមិស្វាយតាផ្លោភូមិមួយនៅសង្កាត់ជែកគឺភូមិស្វាយក្រុងស្វាយរៀងភូមិមួយទៀតនៅស្វាយទៀបគឺភូមិស្វាយរំពីនិងស្រុកកំពង់រោឃុំសំឡីមានភូមិផ្ដាមដែលពាក្យស្វាយដែលហៅថាស្វាយអាណាតចំណែកឃុំប៉ប៉ែស្រុកស្វាយទៀបមានឈ្មោះភូមិស្វាយផ្អែមនិងឃុំស្វាយអង្គស្រុកស្វាយជ្រុំមានភូមិមួយឈ្មោះថាស្វាយផ្អែមដែររីឯស្វាយបៃដាមក្នុងខេត្តស្វាយទៀបមានប្រាសាទមួយគឺប្រាសាទព្រះនាងអង្គជើបច្ចុប្បន្នហៅដឹកវេខេត្តឡុងអានប្រទេសវៀតណាមឈ្មោះឃុំផ្ដាមដែលពាក្យស្វាយមានចំនួន8ឃុំគឺឃុំស្វាយជ្រុំឃុំស្វាយអង្គឃុំស្វាយធំឃុំស្វាយយាឃុំស្វាយរំពីឃុំស្វាយជែកឃុំស្វាយតាយានឃុំស្វាយតឿបច្ចុប្បន្នមាន9ឃុំគឺឃុំស្វាយរៀងចំពោះវត្តអារាមមានឈ្មោះផ្ដាមដែលពាក្យស្វាយមានចំនួន15និងតួបារាណជាតួវត្តចាស់មាន16គឺវត្តស្វាយជ្រុំវត្តស្វាយផ្អែមវត្តស្វាយអង្គវត្តស្វាយប្រហូតវត្តស្វាយធំវត្តស្វាយយាវត្តស្វាយរំពីវត្តស្វាយកណ្ដាវត្តស្វាយតាយានវត្តស្វាយបន្ទុំវត្តស្វាយតន្ទឹមវត្តស្វាយជុំនិងវត្តស្វាយតួបរានគឺតួស្វាយរំតួស្វាយពុំក្រងតួស្វាយដើកតួស្វាយកន្ត្រៃតួវត្តចាស់ផ្ដាមដោយពាក្យស្វាយចំនួន11គឺវត្តស្វាយទៀបជាដើមដោយសារតែឃើញភូមិសាស្ត្រមានពាក្យស្វាយច្រើនដូច្នេះហើយទើបប្រេសីដង់បរាំងរុកនោះពិភាក្សាក្នុងអង្គប្រជុំបានសម្រេចដាក់ឈ្មោះប៉ុស្ស្វាយរៀងនេះទៅបន្តមកទៀតយោងតាមកិច្ចប្រជុំពិភាក្សានឹងការសាកសួរពីប្រជារាស្ត្រអ្នកជំនាញបារាំងនៅអមលោករ៉េស៊ីដង់បានវិតម្លៃថាឈ្មោះដែលគួរដាក់សម្រាប់ខែថ្មីនេះគឺស្វាយរៀងសូមជម្រាបជូនដែរថាក្រោយពីធ្វើការសិក្សាប្រជាសាស្ត្រភូមិសាស្ត្រនិងគូវាសផែនទីដោយក្រុមលេខាគណិតបារាំងរួចមកអគ្គទេសាភិបាលបារាំងប្រចាំនៅភ្នំពេញអមដោយសេនាបតីរាជការខ្មែរជាន់ខ្ពស់មានក្រសួងអប្តីក្រសួងពន្ធដារនិងអង្គការសេនាបតីតំណាងព្រះមហាក្សត្រខ្មែរក្នុងរាជព្រះបាទស៊ីសុវត្ថិបានបើកការប្រជុំពិគ្រោះកិច្ចការបង្កើតខែថ្មីនេះនៅថ្ងៃទី2ខែមេសាឆ្នាំ1922ព្រះមហាក្សត្រខ្មែរបានឯកភាពលើសំណុំពរនេះហើយព្រះអង្គបានចេញព្រះរាជបញ្ញត្តិលេខ49ចុះថ្ងៃទី9មេសាឆ្នាំ1922ចុះប្រហោះលេខាដោយព្រះបាទស៊ីសុវត្ថិត្រាស់បង្គាប់បង្កើតខេត្តស្វាយរៀងជាផ្លូវការរហូតមកដល់ពេលបច្ចុប្បន្ននេះខេត្តស្វាយរៀងនេះកើតចេញពីការរួមបញ្ចូលគ្នានៃខេត្តចំនួន3គឺខេត្តរំដួលខេត្តរមាសហែកនិងខេត្តស្វាយទៀបនិងកាត់ឃុំចំនួន2ពីខេត្តបាភ្នំគឺឃុំចន្ទ្រៃនិងឃុំល្វឿនខេត្តរំដួលបដូរទៅជាខណ្ឌរំដួលខេត្តរមាសហែកបដូរទៅជាខណ្ឌរមាសហែកនិងខេត្តស្វាយទៀបបដូរទៅជាខណ្ឌស្វាយទៀបចំណុះឯខេត្តស្វាយរៀងការរៀបចំទៅជាខណ្ឌនេះគឺយកតាមលំនាំរបស់រាជការបារាំងមានខណ្ឌសង្កាត់ជាដើមក្នុងនោះខណ្ឌចែកចេញជាស្រុកហើយស្រុកចែកចេញជាឃុំនិងឃុំចែកចេញជាភូមិការគ្រប់គ្រងនិងការដឹកនាំការរៀបចំចៅហ្វាយខេត្តលើកដំបូងត្រូវបានជ្រើសរើសចេញពីបេក្ខជនក្នុងចំណោមមន្ត្រីរាជការដែលចេះភាសាបារាំងនិងមានភាពប៉ិនប្រសប់ខាងការសម្របសម្រួលដឹកនាំរួមនិងត្រូវបានបញ្ជូនទៅរៀនបំពេញជំនាញរដ្ឋបាលនៅសាលាអាស៊ីចុងបូព៌ាបារាំងការរៀបចំនេះដោយសារតែមានការចងអបបង្ហាញពីសេនាបតីជាន់ខ្ពស់ក្រសួងមហាផ្ទៃនិងអង្គការក្រឡាហោមដល់ចេញប្រជាក្រិតយល់ព្រមពីព្រះមហាក្សត្រខ្មែរផងដែរចាប់តាំងពីការបង្កើតខេត្តស្វាយរៀងនៅឆ្នាំ1922រហូតមកដល់ឆ្នាំ2014ចៅហ្វាយខេត្តឬក៏អភិបាលខេត្តស្វាយរៀងមានចំនួន32រូបដោយចៅហ្វាយខេត្តដំបូងគេមានឈ្មោះថាលោកអង្គការលីហាយ៉ាឆ្នាំ1922ដល់1931និមិត្តសញ្ញាខេត្តស្វាយរៀងអំឡុងឆ្នាំ1947ថ្នាក់ដឹកនាំខេត្តបានរៀបចំរូបប្រកូនន្ទ័យដាក់តាំងនៅតាមបណ្ដោយផ្លូវជាតិលេខ1ត្រង់រង្វង់មូលរូបគោបច្ចុប្បន្នយ៉ាងទៀតដើម្បីជាការរំលឹកពីគុណប្រកូក្នុងរឿងប្រកូប្រកែផង
និងបង្ហាញពីគុណសម្បត្តិរបស់តួអង្គសត្វគោដែលជួយបម្រើដល់វិស័យកសិកម្មនៅក្នុងការអូសទាញភ្ជួររាស់ជាកម្លាំងស្នូលដែលប្រជាជនខេត្តស្វាយរៀងភាគច្រើនលើសលប់រស់ដោយពឹងផ្អែកទៅលើវិស័យកសិកម្មរហូតមកដល់ឆ្នាំ1957រូបគោត្រូវបានរចនាលម្អបន្ថែមដោយសារតែអ្នកស្រុកមួយចំនួនមានជំនឿថាជារូបប្រកោក្នុងរឿងទេវកថាប្រកូប្រកៅមកចាប់បដិសន្ធិនៅក្នុងទឹកដីខេត្តស្វាយរៀងនេះនឹងតែងតែផ្ដល់សក្តិសិទ្ធិសុខសប្បាយការដាក់រូបគោនន្ទ័យជានិមិត្តសញ្ញាតំណាងឲ្យខាននេះព្រោះថាថ្នាក់ដឹកនាំខេត្តស្វាយរៀងមានជំនឿថាប្រកូនន្ទ័យតំណាងឲ្យភាពសម្បូរសម្បាយសក្តិសិទ្ធិនិងប្រជារាស្ត្រនិករនៅក្នុងតំបន់វាលរៀបខេត្តស្វាយរៀងដែលប្រកបរបរកសិកម្មហើយដែលបនបារមីនៃប្រកូនេះបាននាំឲ្យប្រជាប្រដ្ឋខេត្តស្វាយរៀងជាផុតពីគ្រោះថ្នាក់មហន្តរាយធំធំនានាក្នុងនោះកសិផលរបស់ប្រជាប្រដ្ឋតែងតែបានទទួលផលតាមបំណងប្រាថ្នាម្យ៉ាងទៀតដោយរូបប្រកូននន្ទ័យនេះគឺជាវត្ថុបុរាណដែលមានអាយុកាលចាស់ជាងគេនៅក្នុងចំណោមរូបបដិមានានានៅក្នុងទឹកដីខេត្តស្វាយរៀងនេះទើបថ្នាក់ដឹកនាំខេត្តស្វាយរៀងក្នុងទសវត្សរ៍ឆ្នាំ40និងទសវត្សរ៍ឆ្នាំ50បានយករូបប្រកូននន្ទ័យជានិមិត្តរូបឬក៏និមិត្តសញ្ញារបស់ខេត្តស្វាយរៀងរហូតមកដល់ពេលបច្ចុប្បន្ននេះ